ប្រិមត្តទីមត្រីងារបន្តចាប់អារម្មណ៍ទៅនឹងប្រព័ន្ធអ៊ីនធឺណិតវិញម្ដងបើជាពិសេសការប្រើប្រាស់នៅស៊ីមកាតអីក៏ជារឿងមួយដែលចាប់អារម្មណ៍ដែរដោយសារតែការបង្ហាញជូនថាគិតត្រឹមចុងខែសីហានាឆ្នាំ2020កន្លងមកនេះអ្នកជួលនិងអ្នកជាវបាទប្រើប្រាស់បណ្ដាញអ៊ីនធឺណិតទាំងចល័តនិងទាំងអចល័តបាទនឹងចំនួនអ្នកដែលជាវស៊ីមកាតទូរស័ព្ទយកទៅប្រើប្រាស់នៅក្នុងរយៈពេល8ខែដើមឆ្នាំ2020កន្លងមកនេះចំនួនមានការធ្លាក់ចុះបន្តិចបាទប្រៀបធៀបនឹងរយៈពេលដូចគ្នានៅចុងឆ្នាំ2019កន្លងទៅហើយការធ្លាក់ចុះនេះគឺដោយសារតែបញ្ហាជំងឺ COVID-19 នេះតែម្ដងរបាយការណ៍របស់នាយកតកទូរគមនាគមន៍កម្ពុជាបានបង្ហាញដឹងថាគិតត្រឹមចុងខែសីហានៃឆ្នាំ2020ចំនួនអ្នកជួលជាវប្រើប្រាស់អ៊ីនធឺណិតទាំងចល័តនិងអចល័តមានសរុបដល់ទៅចំនួន 15.5 លាននាក់ត្រូវនឹង 93.4% នៃចំនួនប្រជាជនសរុបចំនួននេះបានថយចុះប្រមាណជា 5.6% បើប្រៀបធៀបជាមួយនឹងតួលេខកាលពីចុងឆ្នាំ2019កន្លងទៅដែលមានចំនួនរហូតដល់ទៅ 16.3 លាននាក់ឯកឧត្តមអឹមវថាអ្នកនាំពាក្យចាត់និច្ចតកទូរគមនាគមន៍កម្ពុជាបានឲ្យដឹងថាក្នុងចំណោមចំនួនអ្នកជួលជាប្រើប្រាស់អ៊ីនធឺណិតសរុបមានអ្នកជួលជាប្រើប្រាស់បណ្ដាញអ៊ីនធឺណិតចល័តរហូតដល់ទៅចំនួន 98.3% ឯកឧត្តមបានលើកឡើងថាមូលហេតុដែលនាំឲ្យចំនួនមានការថយចុះនៃអ្នកជួលជាប្រើប្រាស់អ៊ីនធឺណិតនេះគឺដោយសារតែការធ្លាក់ចុះនៃទិសចរអន្តរជាតិដោយសារតែបញ្ហា COVID-19 និងដោយសារការបិទហ្គេមអនឡាញដែលត្រូវបានដុតជាពិសេសនៅក្នុងខេត្តបរសេះអនុបើយើងគិតនៅតួលេខចុងខែសីហាឥឡូវយើងមានតួលេខដែលច្បាស់លាស់គឺក្នុងខែសីហាឆ្នាំ2020នេះយើងឃើញថាអ្នកជួជាវបណ្ដាញអ៊ីនធឺណិតទាំងចល័តទាំងអចល័តទូទាំងប្រទេសហ្នឹងយកទៅប្រើប្រាស់ហ្នឹងគឺមានតែប្រមាណ 15.5 លានបាទហ្នឹងហើយ 15.5 លានទេបើគិតទៅវាត្រូវនឹង 93.34% នៃចំនួនប្រជាជនយើងសរុបបាទតែបើធៀបតួលេខនៅចុងឆ្នាំ2019នេះយើងឃើញថាមានការថយចុះប្រមាណ 5.6% បាទមិនកើនទេគឺអ្នកជួជាវអ្នកជួជាវបណ្ដាញយកទៅប្រើណាគឺមានការថយចុះមូលហេតុអីមូលហេតុទី1គឺចុងឆ្នាំ2019ដើមឆ្នាំ2020នេះរាយថាបាល់គឺយើងបិទហ្គេមអនឡាញដែលខុសច្បាប់ឃើញទេអញ្ចឹងគឺនៅជាពិសេសនៅខាងក្រុងព្រះសីហនុភាគច្រើនគឺត្រូវផ្ដាច់អ៊ីនធឺណិតអស់ជាច្រើនបាទហើយទី2គឺការចល័តរបស់ទេសចរធម្មតាទេសចរចេញចូលកម្ពុជាគាត់ប្រើស៊ីមកម្ពុជាគាត់ប្រើអ៊ីនធឺណិតកម្ពុជាហើយអាចំនួននោះគឺជាចំនួនចល័តទេបើតាមពិតទៅណាប៉ុន្តែដល់ពេលដោយសារ COVID-19 ហ្នឹងគឺគាត់លែងចេញចូលហើយយើងឃើញកំណើននេះយើងក៏ថយចុះដែរចំនួនទេសចរយើងអញ្ចឹងអ្នកដែលទេសចរអ្នកដែលមកធ្វើការរយៈពេលខ្លីហ្នឹងគឺត្រូវមានធូរឲ្យថយចុះដែរបាទអាយដាមអឹមវុថានៅបានបញ្ជាក់ដឹងដែរថាទោះបីចំនួនអ្នកជួលជាប្រើប្រាស់បណ្ដាញអ៊ីនធឺណិតមានការថយចុះក្តីប៉ុន្តែទំហំនៃការប្រើប្រាស់អ៊ីនធឺណិតនៅតែកើនឡើងដូចជាគណនីបណ្ដាញសង្គម Facebook នៅកម្ពុជាមានចំនួនត្រឹមតែ 8.8 លានករណីគណនីនៅចុងឆ្នាំ2019គឺថាមានការកើនឡើងដល់ទៅចំនួន 10.3 លានករណីត្រឹមចុងខែសីហានៃឆ្នាំ2020កម្ដៅនៃការប្រើប្រាស់ចំណុះល្បឿនអ៊ីនធឺណិតក្នុងប្រទេសក៏មានការកើនឡើងខ្លាំងពីទំហំបាទជាង 1.6 លានមេហ្គាបៃតនៅក្នុងឆ្នាំទី1នៃឆ្នាំ2019ទៅជាង3លានមេហ្គាបៃនៅក្នុងឆ្នាំទី1នៃឆ្នាំ2020បានន័យថាកើនឡើងហ្នឹងគឺ 96%
អៃដាមបានបញ្ជាក់ថាកំណត់ទំហំនៃការប្រើប្រាស់នេះគឺដោយសារតែការប្រើប្រាស់នៅកម្មវិធីប្រព័ន្ធស្វ័យប្រវត្តិកម្មឬក៏អនឡាញដែលមានដូចជានៅក្នុងវិស័យដឹកជញ្ជូនរួមមាន PassApp Grab នៅក្នុងវិស័យព័ត៌មានរួមមានផ្សាយព័ត៌មានអនឡាញតនហេតុការនៅក្នុងវិស័យធនាគារគឺ Cave និង Cave និងការដាក់លុយបង់ទឹកបង់ភ្លើងទឹកសម្រាមនៅក្នុងវិស័យធុរកិច្ចនិងកិច្ចការរដ្ឋនៅក្នុងវិស័យពាណិជ្ជកម្មលក់ទំនិញតាមអនឡាញនៅក្នុងវិស័យអប់រំគឺបង្រៀនតាមអនឡាញនិងការផ្តល់សេវាសាធារណៈរបស់រដ្ឋគឺថាតាមប្រព័ន្ធអនឡាញពាក់ព័ន្ធទៅនឹងចំនួនអ្នកជួលជាប្រប្រាស់ស៊ីមការទូរស័ព្ទវិញគិតត្រឹមខែសីហានៃឆ្នាំ2020មកនេះមានចំនួនគឺ 20.5 លានស៊ីមការថយចុះគឺចំនួន 6% ធៀបនឹងចំនួនចុងក្រោយនៃឆ្នាំ2019ការថយចុះគឺដោយសារតែទីផ្សារនៃជួលនៃការជួលជាប្រប្រាស់ស៊ីមការបានន័យថាឆ្អែតព្រោះកំណើននៃការជួលជាស៊ីមការយកទៅប្រើប្រាស់របស់សាធារណជននិងប្រជាពលរដ្ឋមានចំនួនលើសពីចំនួនប្រជាពលរដ្ឋសរុបដែលមានត្រឹមតែប្រមាណ16លាននាក់តែប៉ុណ្ណោះនោះ